chà chân ở trong nội nâng nhóm mũi nhóm vô cho ba tuổi bây giờ kê mình ham mọn vậy cả dân ăn vô đây bò chân miên là nhóm sọc chật ham mọn sọc mọt tập này đã chơi hay quá ha nực con mờ thọ con pi chừng ngày tăng một nhóm lên nia máu châu mà chân em chiến nhưng mà đại ban chụp một câu này Kylie Dalian ស្រាប់តែផ្នែកពេលយេរឿងខកខានជាមួយគុនប្រុសចិត្តមួយឆ្នាំរូបភាពសបាយចិត្តដែលនឹងមកកញ្ចក់កាមេរ៉ានិងបណ្ដាញសង្គមមិនបានឆ្លុះបញ្ចាំងពីអារម្មណ៍ពិតនៅខាងក្នុងរបស់តារាសម្ដែងនិងចម្រៀងឆៃលីដាឡានទេតារាស្រីរូបនេះបានអួតដើមកោស្រាប់តែផ្នែកក្រោយពីនិយាយអំពីការខកខានជាមួយគុនប្រុសបណ្ដូលចិត្តអស់ចិត្តមួយឆ្នាំមកហើយនោះពលគឺមានត្រឹមតែរូបថតចាស់ចាស់មើលហើយសែននឹងគុន កូនប្រុសរបស់នាងពេលនេះក៏មានវ័យជិត3ឆ្នាំហើយហើយការខកខាននេះគឺត្រូវបាននាងហាត់តិចតិចថាដោយសារគ្រួសារខាងអរិតស្វាមីបានពង្រៀនការជប់នេះទោះជាយ៉ាងណានាងមិនបានបញ្ជាក់លម្អិតអំពីរឿងនេះទេព្រោះតែនាងទុកអារម្មណ៍មិនបាននាងថាក្រោយពីបែកបាក់ជាមួយនឹងអរិតស្វាមីកូនប្រុសនាងក៏ត្រូវបានប្រគល់ឲ្យភេកីអរិតស្វាមីជាអ្នកចិញ្ចឹម នាងថាទុបៃគ្នាប៉ុន្តែនាងនឹងដិតស្វាមីនៅតែរកបានគ្នាធម្មតារដដែលហើយនាងសុំទោសដែលមិនអាចបញ្ជាក់ពីអារម្មណ៍ផ្ទាល់អំពីរឿងនេះក្រោយពីបៃស្វាមីចិត្តមួយឆ្នាំនាងក៏បញ្ជាក់ថាមិនទាន់មានបរិណាននៅក្នុងចិត្តនៅឡើយខណៈដែលនាងលើកឡើងថាចង់បន្តជីវិតនៅទំនេរនឹងទឹកគោពីរឿងរកប្រាក់ជាមុនសិនបើទុបៃជាមានបុត្រមួយចំនួនសុំស្នេហ៍ក្តីនាងថាការងារគឺជាឆ្នាំបាយសំខាន់ជារឿងស្នេហាហើយក៏បារម្ភស្នេហាមួយ
nhưng trở bắt bàn chân cả chiến công mình sắm được một lá bùa chống ngữ của việt nam buồn nhưng rụng bằng đá tháp sắm trong chín năm bị bỏ nó phải nghĩ cả nghề sẽ là bà bòn miếng nâng lỗ prasa lăng vinh cả nghề lụa đô tam online có đi chấm đáp sân sắm luôn